الحمد لله رب العالمين، والصلاة والسلام على رسوله الأمين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. تي مرين تغني تي أكن من طاكي يونان مسألة أزور أزوركم حروس تلاه بلان رمضان حكم شرع تي هو بحروس ពេលតែប៉ប្លែនរមតននឹងមនុស្សមនុស្សមិនអង្គាងយោកាទិសាញូគាត់តែអង្គាងតាហាមកកែរស់តែអប៉អង្គាងគាត់កងសង្ឃឹមថាត់វើនានហើយពេលឡៃញូថាត់វើខាន់យើប្រៃក៏តប៉ហតុមហតុមហើយកាយកងយុត្រឡៃនឹងក៏យកអល់ឡោះហ្វីរម៉ែនឡៃអាយាមមម៉ាឌូដាតហ្វាមានកានមីនគុំមរីដនអូអាដាសាហ្វារីនហ្វាឌតតុមមីនអាយាមមអូខរម៉ានញូនិនយាអើហតុមហតុមហកាយកងអល់ឡោះកំណត់ហើយប្លែនរមដនមកកែហើយហើយយើងមិនផងហើយមកតើគាត់អតមូសាហ្វីរមកកែខាន់យើងពឿនយូអឺពយាវើមិនហតុមហតុមហកាយគងយូតឡេះណានតានហ្វីរម៉ានអល់ឡោះកែហ្វាមិនឈាហ៊ីដាមីនគុមុសឆារហ្វលយសុំវ៉មិនកានមរីដនអូអាឡាសាហ្វារីហ្វាឌតតុមមីនអាយាមអូខរម៉ានញូមកកែហៃហៃយេញូបោះអនុអេប្លែនរមតនមកកែខិនយេព្រៃញូអើតែនហៃហៃយេមិនផងហៅមតាគាត់អតាមូសាហ្វីរមកកែខិនយេព្រៃអើពីយាវើមិនហតុមហតុមហាកៃកងយូត្រេះណាន់អតពនគាត់កងគាំងអនុញ្ញាតពេលត្រេះណាន់ណាន់យើគាត់កងហងយូហេណាលហួតលំពូអើអែចំណែកគាំងគាត់កងហោសង្គមថិតអូនានយោកាវត្តាអមរអតោវរំរៃមកាយុយតលះតែនទីហោយកតអតតពីយកតែពីហ្វិទិយាយូនន្ប្រៃមកណាន់ដបរៀងកាន់បង្កលកលហកៃហកាំងកយោអល់ឡោះហោចែកប្រៃមកណាន់ណាន់ស្មោហងអើទីពេលកងអល់ឡោះចែកប្រៃគោះទីអន្តរាអើតែនប្រៃមកណាន់មិនអវលចែកហ្វារទូអើណាន់មកកាយោតែជំនួសញូហងប្រៃមកណាន់ហើយពេលឡៃមតាអ៊ូហ្សូរអ៊ីម៉ាមអល់ប៊ូខារីកាត់ហុំយាយឡៃអតពនអង្គងថាកងទីហោគួសាអើអូនិនមកកែអណាសកនហូបៃមកណាន់នៅប៉អង្គងកាន់បង្កលកលហកៃហកាំងចំនួនហថនអតោតួថនហតៃមងកត់ថាតេនអ៊ីប៊នអប្បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកោហូឡៃហកៃ
៉ាអង្គាងថាលកៃទាំងក្មៃគងទីហោកួសាអើអូនិនមកកាញុយោពុកៃមកកណិនណប៉ាអង្គាងកាន់បង្កលកលហកៃហកាងមកកាអង្គាងគងទីហោកួសាអើអូមតេវរមរៃគងទីហោសង្ឃឹមថិតអូនិនអតោតហាអមរញូយ៉ាងប្រៃមកណាន់នៅប៉ាអង្គាងកាន់បឹងចំនួនហាំតៃសយ៉ាងនេះហាំតៃតាំងមឹងផ្ទៃស្លៃអតោតមារអតោប្រះអតោមកណាន់ពុប្លៃនកៅតែនហសាសអណិនស្មោហងតួកឡោតួប្លោលំើក្រាមមកញូចោតែប្រៃមកណាន់ណប៉អង្គាងកាន់បង្កលកលហង្គាងសំនួនហកឡោហកតោតួប្លោក្រាមនីយះឡែកាំងគាត់ណាន់ញូអើតន្ទុសេះយេអើញូណាន់តែនហូបះឡាកៃទីតោញូអង្គាងងាក់មូសាហ្វីរយ៉ាងដំណើរមកកែហារ៉ូស្ប៉ាយ៉ាងអើហើយដែលហារ៉ូស្ប៉ាយ៉ាងងាក់ដំណើរតើយ៉ាងមូសាហ្វីរណានតឡះអើប៉ាក់ប្លែនរ៉ាម៉ាដានតែវ៉ាជិបកតវើយោកាអល់ឡោះហ្វីរម៉ានឡៃហ្វាមង់កាណមីនគុំម៉ារីដានអូអាឡាសាហ្វារីនហ្វាអ៊ីដដតុមមីនអាយ៉ាមអូខរមកណាញូមកកែហៃហៃយេសមតើគួកគីអតោងាក់ដំណើរមូសាហ្វីតមឹងផងហៅមកកែខិនយេសប្រៃញូអើពីយាវើមឹងហតុមហតុមហកៃកូនយូតឡេះណិនតែនអល់ឡោះហ្វីរម៉ានកែហ្វាមិនឆៃហ៊ីដាមីនគុមុសសាហរហ្វាល់យាសុំومن كان مريضا او على سفر فعده من ايام اخر ما نانيو ما كان هاي هاي يه من فوق هاي نيو بوه انو يا بلان رمضان ما كان كان يه بغي نيو تان هاي هاي يه متى غوكي اتاو ngh دمنا مسافر ما كان كان يه بغي نيو بيا و មងហតុមហតុមហកៃគងយុតឡៃណានតែនរ៉ាស៊ូលុលឡាហ៍សលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំកោហោចាវាបណប៉អង្គាងគងសួកាត់មងយ៉ាងអើតឡាំងាក់ដំណើរតងាក់មូសាហ្វីរណានឡៃអ៊ីនឈីតាហ្វាសុំវ៉ាអ៊ីនឈីតាហ្វាអ៊ហ្វតិរម៉ាណាយូឡៃយ៉ាឡៃហៅខាន់មកកែប្រៃហើអើណៅតែនយ៉ះឡៃហើខាន់តឡេះមកកែប្រៃហើតឡេះណៅមកកែហសាហកៃរ៉ាស៊ូលុលឡាហ៍សលឡាហ៍អាឡៃវ៉ាសាឡាំហូអើតឡាំងាក់ដំណើរអតាមូសាហ្វីតកាត់ណៅម៉ងមកកែហេពីនឡៃណៅតាល់ប្លៃអលកុកូដេតកាត់តឡេះវើតែនតងពីមនុស្សាក៏តឡេះអើងៃយ៉ាងបាហារ៉ូសព្រៃតឡេះនឹងតឡាំមូសាហ្វីតតេយូអាយក៏សារសំយ៉ាងហៅ
នៃទីតលំកេតមោកនីហុំហុំយ៉ាឡៃនានយោនានអេតេសសំនួនញោតប៉ាន់ប្លោះកឡោម៉ែតតែនមូសាហ្វីតតលំផ្កាកងសែមសែមយ៉ានេហាឡាលយ៉ាឡៃញូងាក់មូសាហ្វីតតលំផ្កាម៉ាក់សៀនអតៅងាក់មូសាហ្វីតអន្តោជាលេះតលេះអឺហៅមកាទីហៅអាចតលេះអឺហៅអូយ៉ានេះហើយពេលឡៃញូងាក់មូសាហ្វីតណែដើម្បីជាលេះខិនតលេះអឺអតៅខិនអឺអូនឹងយានឹងលពីនេះក៏មញូគឺហៅអាចតលេះអឺហៅអូមែនតែនយ៉ាឡៃងាក់ងាក់មូសាហ្វីតតលំផ្កាសៀមណានញូអឺមកាសះយះអឺញូណានតែនញូទទួលហៅប៉ះឡាក៏យោមតេហាឌីសមងអានាសរ៉ាឌីឡាហ៊ូអាន់ហ៊ូឡៃគុណានុសាហ្វីរូមាអាន់នប៊ីសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសលាមាហ្វលាំយូអ៊ីបិសសាអ៊ីមូអាឡាលមុហ្វតិរីវ៉ាឡាលមុហ្វតិរូអាឡាសាអ៊ីមីមានាញូមតាយេះផងកៅហងដំណើរមូសាហ្វីតសពីហងរ៉ាស៊ូលុលឡាយសលឡាហ៊ូអាឡៃវ៉ាសលាំមកាកងកងអតិហូឡាយអតៅជិះជឿណៅតាល់កងតលេះអូតែនកងតលេះអណាន់កាយណាន់កាយតិហូឡាយអតៅជិះជឿតាល់កងអអូកាយតតពីសារ៉ាន់កងអហៅតលំងាក់ដំណើរតាមូសាហ្វីតណានណានយ៉ាទីប្រៃសិតសាតៅយ៉ាប់ទីងោញូជួយមកាយ៉ាលេញូងាក់ប្រៃយ៉ាប់អតាមតរ៉តណៅតាលគូបញូមកាតលេះអឺណានអហ្វតលជៀងញូអឺទីតលំពូមូសាហ្វីតញូក៏យោមើទុយហកេកងសរអ៊ីសិនប្រៃកយោណប៊ីសលឡោអាឡៃហ៊ីវ៉ាសលាមាកតហូបោះហកាលកៃកងអើតលំហាសាពេលមូសាហ្វីតតប្លោះយ៉ាងហូមមើហកេម៉ៃកំញូកយោផ្ដាក់ខាំងហងលប៉ាអៀខាំងជាស្លាប់តែនមនុស្សាក៏តជុំវិញញូមកែរ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃវ៉ាសលាមហូសបតឡៃឡៃសមីនលបិរីអស៊ីយ៉ាមូហ្វីសសាហ្វារម៉ានឡៃទីហូកាន់សាមអូអើតឡាំងាក់មូសាហ្វីរណានទីក្លាវមងអហ្គាំងកងអូហ្ស៊ូរអូនឡៃប្រៃហារ៉ូសប្រៃតឡះអើទីប្លែនរ៉មតនណានគឺកម័យកុំមតាហេតអតោនីហ្វាសមកែកម័យកុំមតាហេតតេននីហ្វាសវ៉ាចាប់យ៉ោតលះអើតេនហារ៉ាំអើទីងោញូយេះឡេញូអើទីហោសេះអូអើញូណានកយោមតាហេតីសមងអប៊ីសាអ៊ីឌីនីលគុដរីរ៉ាឌីអឡាហ៊ូអានហូស្បេបេរ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃហ៊ូវ៉ាសលាមាប៉ារសាប់ដាឡៃأليس إذا حاضت لم تصلي ولم تصم فذلك من نقصان دينها منانيو
ទីមតាអូខេកំមៃណានហេពីឡៃមតាហេតញូទីហោសំយ៉ាងតែនអើអូមកាយ៉ាវណានយ៉ាមឹងពួកខាងអកមាញូណានតែនវចាប់ទីងក់កំមៃកុងមតាហេតតែននិផាសណានកតវើបះហតុមហតុមហកៃកុងញូតលះណានក៏យកមតារីវាយតមឹងអាអ៊ីសាររ៉ាឌីឡោះអានហាកលៃមតាយះហូចយ៉ាវបៈផងកៅបកាណានមកាយ៉ាងហូបដៅផងកៅប្រៃកតអើតែនទីហូបដៅកតសំយ៉ាងអោទីបៈមឹងអកាអកាងកងហកំសរៈហរុសប្រៃតលះអើបាក់ប្លែនរមតនណានកម័យកុំតែនតែនបំមអនុមកាកម័យហើយពៀនឡៃមតែនអតោតបំមអនុបំមអនុសិតតែនញូហួយមតរតទីងោគូបញូអតោទីងោអនុញូហងសពបអើណានមកាហរុសប្រៃញូតលះអើក៏យកមតារីវយ៉តមឹងអានាសរ៉ាឌីអល់ឡោះអានហ៊ូឡាយរ៉ាសូលឡាហ៍សលឡាហ៍អាឡៃហ៊ីសឡាមប៉ារសាប់ដាឡាអ៊ីនឡាហ៍វ៉ាដអាលិលមូសាហ្វីរីសាដរស្សឡាទីវ៉ាសោមីវ៉ាអាលិលហ៊ុបឡាវ៉ាលមូរឌីអស្សោមាម៉ានាញូស្ពេបអល់ឡោះបច្ជូមឹងអង្គងមូសាហ្វីរណានហាមតៃសំយ៉ាងតែនអើតែនមឹងកម៉ៃមតែនតែនកម៉ៃបំមអនុនិនអើយ៉ានីបច្ចុះអើកម៉ៃមតែនតែនកម៉ៃតបំមអនុសិតនិនហេពីនឡៃញូហួយមតរតតលគុំញូមកាញូយ៉ាវកតវើបះហតុមហតុមហកៃគងញូតលៃនិនតែនយ៉ះឡេញូហួយមតរតតលអនុកងតោតលំតែនញូអតោអនុសិនកងញូតបំមណានមកាញូយ៉ាវកតោស្ពីហងប្រៃមកានណណបអង្គកាន់បង្កលកលហកៃហកាំងកយោអ៊ីប្នូអប្បាសរ៉ាឌីអល់ឡោះអានហ៊ូឡៃអលមូរឌីអ៊ូវលហ៊ុបឡាអ៊ីដាខាហ្វតាអាឡាអូឡាឌីហ៊ីម៉ាអហ្វតារតាវ៉ាត់អមតាម៉ាណាញូតែនកម័យកងមតែនតែនកម័យកងតបំមអនុសិននិនហេពីឡៃញូហួយមតរ៉តតលអនុញូមកាញូយ៉ាវតលៃអសពីហងប្រៃមកានណណបអង្គកាន់បឹងយ៉ាណិនទេសង្ខេបមឹងមសអាឡានីសង្ខេបមងើងនេះវើយានិនសង្ខេបញូមងើងទុងពេះនេះស្ពែពែញូសបស្បបកងសារៈហរោសប្រៃតលះអើនិនមតេបច្ចតិទីសាញូញូនិនងាក់ដំណើអតាមូសាហ្វីតទីតោញូវ៉ទីក្លៅញូមតេហេតតេនីហ្វាសតែនទីបាញោហួយមឹងគ្រោះធ្នាក់យកាអង្គមតែនតែនអង្គបំមអនុសិតយានានីជា
hatum hatum uzur uzur kong kong syarak tai harus bagi agang nan telah di plan Ramadan yang nanti akan peta merian tai gaya tai ke insyaallah wa sallallahu ala nabiyyina Muhammad.